ខាងសានបន្ទាប់ពីស្រូបនៅថាមពលចចកខ្យល់ហើយគឺមានអារម្មណ៍ថាថាមពលខ្យល់ខ្លួនគឺច្រើនមែនតែនប៉ុន្តែខ្លួនគឺមិនទាន់មានថាមពលគ្រប់គ្រាន់ដើម្បីអាចទម្លុះដល់កម្រិតទី4បានទេហើយខាងសានយើងក៏ចាប់ផ្ដើមដើរសង្កេតនៅចចកខ្យល់ដើម្បីវាប្រហែលស្រូបយកខ្សែឈាមដើម្បីទម្លុះនៅកម្រិតរបស់ខ្លួនប៉ុន្តែដោយសារតែពួកចចកទាំងអស់នេះគឺសិតតែចចកកម្រិតទី3ខ្លួនគឺចង់រត់នៅចចកកម្រិតទី4លោអាចខ្លួនទម្លុះដល់កម្រិតទី4បានដោយជោគជ័យប៉ុន្តែចុងក្រោយគឺមិនហ៊ានទេដោយសារចចកកម្រិតទី4គឺអាចសង្កេតដឹងក្លិនថាមានអ្នកណានៅក្បែរក្បែរនេះវាជាបញ្ហាដ៏ធំរបស់ខ្លួនកាត់មកថ្ងៃថ្មីដល់ពេលវឹកហាត់ខាងសានវឹកហាត់ជាមួយនឹងលោកគ្រូរបស់ខ្លួនប៉ុន្តែមិនដឹងថាថ្ងៃនេះកើតអីទេល្បឿនរបស់ខ្លួនសុកសុកក៏ធ្លាក់ចុះប៉ុន្តែលោកគ្រូនៅតែសរសើរអញ្ចឹងបន្ទាប់មកគាត់ក៏ហៅស៊ូមូអាចច្រឡំគឺមូស៊ូគឺដល់វេនតកាន់កញ្ញាមូស៊ូបញ្ចេញសមត្ថភាពហើយហើយនាងក៏សុំលោកគ្រូខ្លួនថាខ្លួនគឺចង់ប្រើសមត្ថភាពរបស់ខ្លួននេះគឺវាយលោកគ្រូលោកគ្រូក៏ OK ដែរកញ្ញាមូស៊ូគឺបានផតទៅវេបហាទៅកាន់លោកគ្រូភ្លាមភ្លាមតែម្ដងជាមួយនឹងប្រាណធម្មពលខ្យល់របស់ខ្លួនបង្កើតបានជាកូនកំបិតវាបហាទៅកាន់លោកគ្រូដែលធ្វើលោកគ្រូគឺលន់មាត់តែម្ដងវាពិតជាលឿនហើយត្រង់ខ្លាំងមែនតើប៉ុន្តែមិនមែនជាបញ្ហាទេបំផ្លាញត្រឹមតែដៃម្ខាងរបស់ខ្លួនធ្វើឲ្យសិស្សផ្សេងទៀតគឺលន់មាត់ជាមួយលោកគ្រូហើយហើយដោយសារតែចង់បញ្ចប់នៅការប្រកួតមួយនេះលោកគ្រូយើងប្រើល្បឿនដ៏លឿនបានចាប់ទៅបីទៅកាន់កញ្ញាមូស៊ូភ្លាមភ្លាមតែម្ដងដែលល្បឿននេះធ្វើឲ្យកញ្ញាមូស៊ូនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើលោកគ្រូវាពិតជាលឿនពេកហើយហើយមុនហ្នឹងគឺខ្ញុំច្រឡំអាប៉ែដែលវាយជាមួយនឹងលោកគ្រូមុនហ្នឹងគឺមិនមែនជាខាងសានយើងទេគឺជាមនុស្ស3នាក់ដែលបានរួចរស់នឹងឯងប៉ុន្តែខ្ញុំច្រឡំជាខាងសានគឺ sorry អ្នកនរគ្នាហើយនេះបានខាងសាននេះហើយលោកគ្រូរបស់យើងគឺប្រាប់អ្នកនរគ្នាថានៅពេលដែលអ្នកនរគ្នាឡើងដល់កម្រិតទី3ខ្លួននឹងបង្ហាញនឹងជំនាញថ្មីទៅកាន់អ្នកទាំងអស់គ្នាហើយឥឡូវនេះគឺដល់ការប្រកួតរបស់ខាងសានហើយគ្រាន់តែនិយាយចាប់ផ្ដើមភ្លាមខាងសានបើកការវិប្រហាភ្លាមភ្លាមតែម្ដងសូម្បីតែលោកគ្រូនេះគឺប្រតិកម្មសឹងមិនតាន់ទេដោយប្រើនៅធម្មពលដាវខ្យល់ដោយល្បឿននេះវាលឿនខ្លាំងមែនតើដោយលោកគ្រូយើងនេះគឺសឹងតែមិនអាចទប់ទល់នឹងការវិប្រហានេះបាននោះទេនិយាយទៅភ្ញាក់ផ្អើលជាមួយសមត្ថភាពរបស់ខាងសានខ្លាំងមែនតើហើយខាងសានរបស់យើងគឺគប់ទៅកំបិតខ្យល់ទៅកាន់របស់លោកគ្រូរបស់យើងហើយលោកគ្រូរបស់យើងដូចជាដឹងស្នៀតគឺគាត់មិនកិច្ចទេនិយាយទៅគឺខ្យល់នឹងដូចជាទម្លុះរាងកាយរបស់គាត់អញ្ចឹងដូចជាគ្មានបញ្ហាតទៅសោះប៉ុន្តែដែលកំបិតដែលបានគប់ទៅនៅគឺមានកំបិតបន្តបន្ទាប់គឺដប់គ្នាអញ្ចឹងហើយគឺធ្វើលោកគ្រូភ្ញាក់ផ្អើលខ្លាំងមែនតើហើយបើសិស្សផ្សេងៗទៀតដល់តលន់មាត់ហើយខាងសាននេះគឺប្រើជំនាញខ្យល់ឡើងប៉ិនប្រសពតែម្ដងហើយលោកគ្រូបានមើលតែចំពោះក្មេងម្នាក់ដែលនៅកម្ពស់មុខខ្លួននេះមិននឹកស្មានថាយុវជននេះគឺមានសមត្ថភាពខ្លាំងមែនតើតើប្រវត្តិគេមកពីណាទៅហើយស្នៀតដែលខ្លួនគឺបានវិវហាទៅកាន់លោកគ្រូមុននេះគឺគឺជាស្នៀតអតីតជាតិរបស់ខ្លួនគឺជាស្នៀតអាវុធលាក់កំបាំងដែលខ្លួនកាលពីមុនគឺជាស្ថាបនិកនៅបករបស់ខ្លួនដែលជាសិស្សកំពូលហើយសាច់រឿងរបស់យើងក៏បានកាត់នៅពេលដែលគេវឹកហាត់ចប់ហើយហើយលោកគ្រូយើងនៅមើលខាងសាបន្តិចស្ងាត់បន្តិចហើយក៏បានប្រាប់អ្នកនរគ្នាថាថ្ងៃហ្នឹងគឺយើងវឹកហាត់តែប៉ុណ្្នឹងបានហើយបំបែកជួរគ្នាទៅបន្ទាប់ពីខាងសានរត់ទៅផ្ទះវិញហ្នឹងណាគឺលោកគ្រូប្រាប់ថាឲ្យខាងសាននេះគេមកតាមខ្លួនសិនហើយកាន់នៅពេលដែរលោកគ្រូរបស់យើងគឺនាំខាងសានមកដល់ក្នុងបន្ទប់មួយនិយាយទៅខាងសានគឺឆ្ងល់ខ្លាំងមែនទែនព្រោះខ្លួនមិនដែលឃើញនៅបន្ទប់នេះនោះទេគឺប្រហែលជាគាត់ចង់វឹកហាត់ជាមួយខ្លួនបន្តមែនពេលនោះលោកគ្រូសាប់ទៅសួរទៅកាន់ខាងសានថាឯងចាប់ប្រាប់យើងឲ្យលឿនមកតើជំនាញខ្យល់ដែលឯងបានប្រើប្រាស់ជាមួយយើងនេះតើឯងរៀនមកពីណានិយាយទៅលោកគ្រូយើងគឺចង់ឲ្យឋានសាននេះគឺបកស្រាយព្រោះថាគ្រប់យ៉ាងគឺពាក់ព័ន្ធសុទ្ធតែនឹងជីវិតទាំងអស់ព្រោះថាបើរឿងនេះបើដឹងឮដល់អ្នកផ្សេងណាគឺអាចងាប់ទាំងអស់គ្នាតែម្ដងហើយក៏មិនជឿថាសមត្ថភាពរបស់ខាងសានប៉ុណ្ណេះគឺគ្មានអ្នកណាបង្រៀនទេគឺចង់ដឹងថាគ្រូរបស់ឯងគឺជាណាគេឆាប់អត់ពន្យល់ឲ្យសមហេតុផលមកបែបនេះខាងសានក៏ចាប់ផ្ដើមប្រឌិតរឿងតែម្ដងកាលពីខ្ញុំអាយុ6ឆ្នាំខ្ញុំក៏បានចូលក្នុងព្រៃក៏បានជួបនៅបុរសម្នាក់ដែលចៃដន្យគាត់ក៏បានឲ្យអាហារខ្ញុំញ៉ាំមិនត្រឹមតែប៉ុណ្្នឹងទេថែមទាំងបង្ហាត់បង្រៀនខ្ញុំទៀតផងហើយគាត់ក៏បានប្រាប់ខ្ញុំថាវិជាប្រែកែខ្លាចជាសត្វបិសាចគឺមិនមែនជាវិជាដ៏ខ្លាំងក្លាក្នុងលោកនោះទេប៉ុន្តែគាត់ក៏បានបង្រៀនវិជាមួយដល់ខ្ញុំផងដែរដែលវិជានោះគឺខ្លាំងក្លាមែនទែនមិនបាច់ចាំប្រែកែខ្លាចជាសត្វបិសាចក៏អាចខ្លាំងផងដែរមនុស្សយើងនៅពេលដែលយើងនេះប្រែកែខ្លាចជាសត្វបិសាចយូរៗនឹងខ្លាចជាអំបូរសត្វបិសាចមួយនឹងនឹងលែងខ្លាចជាមនុស្សទៀតហើយដល់ពេលនេះដែរលោកគ្រូយើងភ្ញាក់ផ្អើលខ្លាំងមែនទែនបច្ចេកទេសដែលមិនបាច់ចាំប្រែកលាជាសត្វបិសាចដែលធ្វើគាត់ភ្ញាក់ផ្អើលខ្លាំងមែនទែនហើយខាងសានក៏បានថែមសម្ដីទៅទៀតថាលោកគ្រូគាត់ប្រាប់ថាគាត់នេះគឺជាមនុស្សម្នាក់ដែលខំប្រឹងមកជួយមនុស្សគ្រប់គ្នាដែលគាត់នេះគឺចង់ប្រោះនៅមនុស្សដែលនៅសេសសល់នេះឲ្យមានសេរីភាពដូចពីមុនវិញហើយធ្វើឲ្យលោកគ្រូយើងស្ដាប់ហើយធ្វើគាត់នេះរត់តែភ្ញាក់ផ្អើលទៀតហើយឬបែបហ្នឹងហើយលោកគ្រូរបស់យើងក៏បានប្រាប់ទៅកាន់ខាងសានថារឿងថ្ងៃនេះទាំងអស់ដែលឯងបាននិយាយ កុំប្រាប់ទៅកាន់នរណាគេផ្សេងទាំងអស់ព្រោះថាវាពាក់ព័ន្ធនឹងអាយុជីវិតរបស់ឯងបែបហ្នឹងហើយខាងសានក៏បានយល់ព្រមហើយខាងសានក៏សួរទៅកាន់លោកគ្រូថាលោកគ្រូចង់រៀនវិជ្ជាខ្យល់របស់ខ្លួនអត់ព្រោះខ្ញុំគិតថាលោកគ្រូនេះគឺមិនអាចយកឈ្នះខ្លួនបាននោះទេនិយាយទៅខាងសានកន្លែងហ្នឹងគឺចង់មើលងាយគ្រូនិយាយទៅគឺលោកគ្រូយើងក៏រៀងហួសចិត្តជាមួយនឹងខាងសានតិចដែរមុននឹងអ្នកទាំងពីរនឹងគឺប្រយុទ្ធយើងក៏បានដឹងរឿងមួយផងដែរថាលោកគ្រូរបស់យើងនេះគឺនៅក្នុងកម្រិតទី4និយាយទៅគឺមានមនុស្សតិចខ្លាំងមែនតើដែលវឹកហាត់ទៅដល់កម្រិតទី4ហ្នឹងហើយបើមានណាគឺសិតតែជាអ្នកខ្សែឈាមកម្រិតខ្ពស់ហើយលោកគ្រូរបស់យើងក៏បានដាក់លក្ខខណ្ឌជាមួយនឹងខាងសានថាប្រសិនបើខ្លួនគឺចាញ់ឯងខ្លួននឹងរៀននៅវិជ្ជាបច្ចេកទេសពីខាងសានប៉ុន្តែប្រសិនបើខាងសានចាញ់លោកគ្រូវិញណាគឺខាងសានត្រូវតែរៀនបច្ចេកទេសពីលោកគ្រូវិញហើយលោកគ្រូក៏ចាប់ផ្ដើមបើកបច្ចេកទេសប្រែកាយក្លាយជាបិសាចហើយនៅពេលអ្នកទាំងពីរក៏បានចូលប្រយុទ្ធជាមួយគ្នាខាងសានក៏បានគុំនៅដាវខ្យល់របស់ខ្លួននេះត្រូវជើងលោកគ្រូទាំងពីរហើយធ្វើលោកគ្រូភ្ញាក់ផ្អើលខ្លាំងមែនទែនហើយក៏បានទប់នៅដាវខ្យល់ដែលមកសម្ដៅមកខ្លួននឹងផងដែរប៉ុន្តែធ្វើឲ្យផ្នែកខាងក្រោមរបស់គាត់នេះក៏ចាប់ផ្ដើមឈឺផងដែរមិននឹកស្មានថាខាងសាននេះគឺវាយប្រហារពីចម្ងាយបែបនេះសោះហើយលោកគ្រូរបស់យើងគឺនៅតែស្ពោះសម្ដៅទៅកាន់ខាងសានចឹងហើយដូចជាការក្រងទុករបស់ខាងសានខាងសានក៏បានប្រើនៅជំហានខ្មៅរបស់ខ្លួនមកពីខាងក្រោយចាក់នៅជីបចោលទាំងប្រមាណកន្លែងរបស់លោកគ្រូយើងធ្វើឲ្យលោកគ្រូយើងគឺអកគូតញាច់តែម្ដងធ្វើឲ្យគាត់នេះគឺបាត់បង់ការប្រយុទ្ធភ្លាមភ្លាមនៅកន្លែងហើយពេលនេះដែរខាងសានក៏បានគិតផងដែរបន្ទាប់ពីខ្លួននេះគឺលួចនៅខ្សែឈាមចចកកម្រិតទី4មកគឺខ្លួនមិនតបានចម្រាញ់វានោះទេហើយក៏រឿងនេះក៏ធ្វើខ្លួននេះគឺហត់អស់កម្លាំងមែនតើហើយសូមលោកគ្រូនេះបញ្ញាប់ទៅសម្រាលោកគ្រូយើងក៏រៀងភ្ញាក់ផ្អើលផងដែរមិននឹកស្មានថាខ្លួននេះគឺត្រូវចាញ់ក្មេងដូចជាខាងសាននោះទេហើយមុននឹងឲ្យខាងសានត្រឡប់ទៅវិញក៏ប្រាប់ផងដែរថារឿងបានបានដែលឯងបាននិយាយប្រាប់យើងថ្ងៃនេះគឺកុំប្រាប់នរណាគេទៀតអសោះត្រូវតែចាំនៅពេលដែលខាងសានមកដល់បន្ទប់វិញយើងក៏បានឃើញខាងសាននេះកំពុងតែចម្រើននៅកម្លាំងធាតុឬក៏កំពុងតែត្រៀមដំណើរការទម្លុះនឹងឯងកាត់មកពេលព្រឹករបស់យើងវិញយើងក៏បានឃើញថាខាងសាននេះក៏បានទម្លុះទៅដល់កម្រិតទី4ដោយជោគជ័យហើយនៅពេលនេះដែរខាងសានគឺមានគម្រោងមួយគឺប្រមូលផ្ដុំនៅកម្លាំងឬក៏ដើរនៅប្រមូលនៅខ្សែឈាមប្លែកៗខុសពីខ្សែឈាមចចកខ្យល់ដើម្បីឲ្យធ្វើឲ្យខ្លួនឯងនេះកាន់តែខ្លាំងហើយយើងក៏បានឃើញលោកគ្រូរបស់យើងគឺមកជួបខាងសានបានប្រាប់ថាឥឡូវថ្នាក់រៀនរបស់យើងគឺចប់ហើយហើយគឺមានរឿងចង់និយាយជាមួយខាងសានខាងសានក៏ថានិយាយមកហើយលោកគ្រូយើងក៏បានសួរថាយើងធ្លាប់និយាយរឿងមួយជាមួយឯងតែឯងនៅចាំអត់ហើយឡើយហ្នឹងគឺ sorry ខ្លាំងមែនតើគឺភ្លេចប្រាប់ដោយសារតែខ្ញុំធ្វើសាច់រឿងនេះនៅពេលយប់អញ្ចឹងទៅខ្ញុំពិបាកធ្វើឲ្យវាសំឡេងលឺខ្លាំងមែនតើរៀងខ្សោះខ្សោះខ្សោយខ្សែអត់សូវលឺទេអ្នកនរគ្នាព្រោះពេលថ្ងៃគឺអត់មានពេលធ្វើឲ្យអ្នកគ្នាទេគឺជាប់រវល់ដោយលោកគ្រូរបស់យើងគឺរំលឹកទៅកាន់ឋានសាម្ដងទៀតថាទីក្រុងដែលយើងកំពុងតែទៅនេះទីក្រុងនោះគឺជាទីក្រុងប្រជុំទៅដោយសត្វបិសាចជាច្រើនពូជសាសន៍ហើយទីក្រុងនោះគឺមានអំបូរមនុស្សតែ3នាក់តែប៉ុណ្ណោះហើយសំខាន់នេះឯងកុំប្រើពាក្យថាជួយសង្គ្រោះទៅកាន់ពួកអំបូរមនុស្សអសោះព្រោះវាគឺនាំមហន្តរាយមកកាន់ឯងមិនខានទេប៉ុន្តែខាងសានយើងគឺស្ដាប់ហើយគឺគ្មានតបអីច្រើនទេសួរឌឺទៅកាន់លោកគ្រូតែម្ដងលោកគ្រូលោកគ្រូចង់រៀនខ្យល់ពីខ្ញុំថែមទៀតអត់ហើយកន្លែងហ្នឹងក៏ខ្ញុំធ្វើខ្ញុំគឺគាំងតិចដែរហើយខាងសានក៏សួរអំពីស្នៀតដែលខ្លួនបានមករៀនលោកគ្រូវាជាស្នៀតទម្លុះខ្សែឈាមនិយាយទៅថាលោកគ្រូហាត់បានបែបណាហើយលោកគ្រូក៏ថាខ្លួនឯងគឺហាត់ហើយប៉ុន្តែគឺបានផលតិចតួចដែរនិយាយទៅគឺធ្វើឲ្យលោកគ្រូគឺហួសចិត្តជាមួយនឹងកូនសិស្សរបស់ខ្លួនខ្លាំងមែនតើពីកូនសិស្សឥឡូវមកបរៀនគ្រូឯណាហើយខាងសានយើងនេះគឺមានគោលបំណងចង់បង្ហាត់នៅស្នៀតវាយប្រហារមួយចំនួនបែបមូលដ្ឋានទៅកាន់លោកគ្រូយើងដើម្បីការពារខ្លួនយីកូនគិតអីហើយសម្រាប់ក្មេងៗផ្សេងទៀតវិញគឺបានសម្លឹងទៅកាន់ខាងសាននេះប្រៀបបានដូចជា idol របស់ពួកគេអញ្ចឹងគឺក្តីសង្ឃឹមគ្រប់យ៉ាងដូចជាបានប្រកួតទៅកាន់ខាងសានហើយយប់ឡើងខាងសាននេះគឺដើរប្រមាញ់ទៅកាន់ចចកខ្យល់ជាច្រើនដើម្បីស្រូបយកនៅខ្សែឈាមនិយាយទៅគឺដូចជាឃាតករដើរសម្លាប់មនុស្សអញ្ចឹងអាចច្រឡំជាឃាតករដើរសម្លាប់សត្វចចកហើយសមត្ថភាពរបស់ខាងសានពេលនេះដែរគឺមិនធម្មតាទៀតទេគឺខ្លាំងខ្លាំងមែនតើព្រោះថាគឺស្រូបទៅកាន់ខ្សែឈាមចចកខ្យល់ជារៀងរាល់ថ្ងៃបាត់ហើយហើយតែដល់ព្រិចភ្នែកសោះគឺរយៈពេលផុតបាត់មួយឆ្នាំបាត់ទៅហើយហើយពេលមួយនៅពេលដែលខាងសានកំពុងតែវឹកហាត់នោះគឺលោកគ្រូហៅខាងសានទៅជួបហើយក៏បានប្រកល់នៅរមូរមួយធ្វើឲ្យខាងសានគឺឆ្ងល់តែអាហ្នឹងអីគេលោកគ្រូប្រាប់ហើយអាហ្នឹងគឺផែនទីហើយនៅពេលដែលខាងសានបើរមូរនឹងហើយគឺបានឃើញផែនទីហ្នឹងគឺក៏ចង់ដឹងផងដែរថាតើអូននៅឯណាទៅសៀវូនៅក្នុងទឹកដីនៅផែនទីមួយនេះហើយលោកគ្រូរបស់យើងគឺថានឹងនាំខាងសានចូលទៅក្នុងទីក្រុងគាត់ទៅលើបែបហ្នឹងភ្លាមធ្វើខាងសានគឺសប្បាយចិត្តខ្លាំងមែនតើប៉ុន្តែលោកគ្រូគឺនិយាយថាការចូលទៅក្នុងទីក្រុងគឺគ្រោះថ្នាក់ខ្លាំងមែនតើគឺគ្រូចង់ប្រាប់អ្វីមួយទៅកាន់ឯងហើយយើងក៏បានកាត់អំពីខាងសានយើងកំពុងតែចេញពីភូមិកញ្ចាស់របស់ខ្លួនចូលទៅក្នុងទីក្រុងហ ហើយចាយដល់អីគឺអ្នកទាំងពីរក៏បានដើរចូលទៅកាន់សត្វដែលមានខ្សែឈាមជាន់ខ្ពស់គឺជាដំរីធ្វើពួកគេនេះគឺនាំនេះអោនក្បាលឲ្យទៀបព្រោះបើមិនចឹងទេគឺដឹងតែចិត្តរយមិនខានទេព្រោះថាមនុស្សគឺជាអំបូរថោកទាបហើយនៅពេលនេះដែរលោកគ្រូក៏បានប្រាប់ថាពួកយើងគឺមកដល់ទីក្រុងខឺរីហើយហើយក៏ប្រាប់ទៅកាន់សត្វថាកុំសូវងាកទៅណាញ៉ៃញ៉ៃពេកពេលដែលដើរចូលគឺត្រូវរៀងអោនក្បាលដើរគ្រប់គេផងព្រោះថាទីក្រុងនេះគឺជាទីក្រុងរបស់សត្វមិនមែនរបស់មនុស្សទេនិយាយទៅខាងសានក៏ស្ដាប់តាមគ្រូផងដែរហើយពេលនេះដែរលោកគ្រូរបស់យើងគឺបាននាំខាងសានចូលទៅកាន់ផ្ទះសំណាក់មួយហើយយើងក៏បានឃើញបងស្រីមួយក៏បានចេញមកគឺធ្វើឲ្យគាត់សប្បាយចិត្តខ្លាំងមែនទែននៅពេលដែលឃើញបងប្រុសរបស់ខ្លួនហើយឥឡូវយើងគឺស្គាល់ឈ្មោះលោកគ្រូរបស់យើងដែលគាត់មានឈ្មោះថា Elder ហើយពេលនេះដែរលោកគ្រូ Elder របស់យើងក៏បានណែនាំកូនសិស្សថ្មីខ្លួនទៅកាន់ប្អូនស្រីរបស់ខ្លួនផងដែរហើយបងស្រីរបស់លោកគ្រូ Elder គឺបានប្រាប់ហើយថានៅផ្ទះខាងមុខខាងនោះគឺជាកន្លែងផ្ទះសម្រាប់ពួកទេសកឬក៏ជាអំបូរថោកទៀតដូចជាពួកមនុស្សនិយាយទៅគឺខ្ញុំនិយាយត្រូវសាច់រឿងទេហើយសាច់រឿងរបស់យើងកាត់នៅពេលអ្នកទាំងពីរនេះគឺចូលទៅកន្លែងផ្ទះទេសកប៉ុន្តែគឺមិនអាចឲ្យខាងសានចូលបានទេព្រោះថាអត់មានឈ្មោះអញ្ចឹងហើយគឺលោកគ្រូចូលបានម្នាក់ឯងអញ្ចឹងហើយក៏ប្រាប់ខាងសានថាចាំខ្លួននឹងមួយផ្លែតសិនព្រោះខ្លួនគឺតែផ្លាស់កៅអៅហើយយើងក៏បានឃើញខាងសាននេះគឺបានដើរមកកន្លែងមួយដើរកាន់នៅតូបមួយដែលគេហៅថាតូបតែទឹកដោះគោហើយខាងសានស្រាប់តែស្ដាប់ឮសំឡេងមួយគឺប្រហែលខ្លាំងមែនតើដែលសំឡេងនោះបានស្រែកថាបងប្អូនអើយតែទឹកដោះគោហើយនៅពេលដែលខាងសានបានងាកឃើញទៅកាន់មនុស្សធ្វើគាត់ភ្ញាក់ផ្អើលខ្លាំងមែនតើហេតុអ្វីមនុស្សអាចលក់ដូរទីនេះបានហើយបានឃើញថាពួកគេនេះគឺលក់នៅតែទឹកដោះគោតំណងខ្លាំងមែនតើហើយខាងសានក៏មានគោលបំណងចង់ទៅញ៉ាំនៅទឹកតែដោះគោផងដែរប៉ុន្តែស្រាប់តែបានឃើញនៅនរណាម្នាក់បានចេញមកហើយមនុស្សស្រីម្នាក់នោះនៅពេលដែលបានចេញមកហើយធ្វើឲ្យខាងសានរបស់យើងគឺភ្ញាក់ផ្អើលខ្លាំងមែនតើមានមេអំបៅហោះកាត់មុខទៀតផងនៅពេលដែលបានឃើញនៅមុខមាត់របស់នាងធ្វើឲ្យគាត់នេះគឺភ្ញាក់ផ្អើលសៀវូសៀវូនោះគឺជាអ្នកមែនទេវាគឺជាអ្នកនិយាយទៅគឺកន្លែងហ្នឹងខាងសានឡើងផ្លឹកតែម្ដងនៅពេលដែលឃើញសង្សាររបស់ខ្លួនឬក៏ប្រពន្ធរបស់ខ្លួនគឺបានមកចាប់កំណើតហើយខ្លួនក៏បានជួបនាងហើយយើងក៏បានឃើញសៀវូនេះគឺបានដើរមករកខាងសានហើយធ្វើឲ្យខាងសានគឺរត់តែភ័យអីហើយក៏នៅសួរចិត្តក្នុងឯងអញ្ចឹងថាតើនេះគឺជាអូនមែនទេសៀវូហើយពេលហ្នឹងដែរកញ្ញារបស់យើងនេះក៏បានយកនៅតែគុជស្អីច្រឡំដែរតែទឹកដោះគោយកមកឲ្យខាងសានរបស់យើងផឹកគេថានេះគឺឲ្យទៅកាន់ខាងសានហើយកញ្ញារបស់យើងសំខាន់ថាកញ្ញាស៊ីវូសិនចុះហើយកញ្ញាស៊ីវូបាននិយាយទៅកាន់ខាងសានណាណែមើលស្អីក៏មើលម្លេះផឹកទឹកដោះគោឲ្យលឿនលឿនទៅនិយាយទៅខាងសានកន្លែងហ្នឹងគឺអត់តបាននិយាយអីមួយកូនស្រីគេទេមកដល់ហៅគេថាស៊ីវូស៊ីវូយកតែម្ដងហើយពេលហ្នឹងដែរកញ្ញាសៀវូរបស់យើងគឺបានប្រតិកម្មខាងសានថាខ្លួនគឺមិនមែនសៀវូទេគេគ្រប់គ្នាគឺហៅខ្លួនថាក្មេងស្រីម៉ាអ៊ីហើយក៏បានដើរចាក់ចែងអំពីខាងសានយើងបាត់ទៅឥឡូវសូមបដូរគាត់ថាថាម៉ាអ៊ីវិញនៅពេលដែលកញ្ញាម៉ាអ៊ីដើរចាក់ចេញយើងក៏បានឃើញស្រមោលអតីតជារបស់កញ្ញាសៀវូរបស់យើងដែលធ្វើឲ្យខាងសានរបស់យើងគឺភ្ញាក់ផ្អើលខ្លាំងមែនតើហើយហៅថាស្រឡាំងកាំងទៀតនោះគឺយំតែម្ដងធ្វើឲ្យកញ្ញាម៉ាអ៊ីយើងឃើញហើយគឺឆ្ងល់ខ្លាំងមែនតើមកអាកូនឯងគឺសុកសុកយំអញ្ចឹងបាត់ពីយំគឺមកផឹកទឹកត្រដោះគោតែរបស់គេធ្វើមិនដឹងអ៊ុយជាតិអាពេលនោះដែរគឺលោកគ្រូ Elder គឺបានដើររកខាងសានហើយក៏បានឃើញខាងសានហើយគឺសួរថាតើអាកូនឯងគឺកំពុងផឹកអីហ្នឹងហើយខាងសានយើងគឺប្រាប់ឲ្យថាខ្លួនកំពុងតែផឹកនៅតែទឹកដោះគោនិយាយទៅឆ្ងាញ់ខ្លាំងមែនតើកម្រឃើញមនុស្សមានលក់អីចឹងខ្លាំងណាស់មានទេលោកគ្រូថាយអ្នកដែលអាចលក់បានបែបហ្នឹងគឺជាអំបូរមនុស្សអាភិជនហើយព្រោះថាពួកគេនេះគឺមានខ្សែឈាមសត្វប្រភេទកម្រិតខ្ពស់អញ្ចឹងហើយបានគេមានសិទ្ធអញ្ចឹងណាប៉ុន្តែយើងកុំត្រូវតែញ៉ៃញ៉ៃជាមួយពួកអីគេអីព្រោះថាពួកគេនេះគឺចរិតមិនល្អទេកាចសាហាវពិសេសគឺជាមួយនឹងអំបូរគ្នាឯងដូចជាពួកយើងនឹងឯងតែបើអំបូរផ្សេងធម្មតាហើយពេលនោះដែរគឺខាងសានយើងក៏ចាប់ផ្ដើមយកប្រាក់យកទៅឲ្យគេតែម្ដងទៅគឺថាអត់ចង់ផឹក free ទេប៉ុន្តែកញ្ញាយើងគឺប្រាប់ថាអឺឲ្យញ៉ាំ free មិនបាច់ឲ្យលុយទេហើយសំខាន់គឺឆ្លៀតហៅគេថាអរគុណឯមីងអើយជឿហ្មងហើយក៏បានឃើញកញ្ញាម៉ាអ៊ីរបស់យើងក៏បានស្រែកប្រាប់ឲ្យថាខ្លួនគឺមានឈ្មោះថាខាងសានទាំងកញ្ញាម៉ាអ៊ីយើងគឺមិនតបានសួរទៅកាន់ខាងសានថាឈ្មោះអីទេទៅដល់ឃើញគេពងដាកាន់គឺស្រែកប្រាប់ឈ្មោះគេហ្មងហើយពេលហ្នឹងដែរកញ្ញាម៉ាអ៊ីរបស់យើងគឺបានស្រែកទៅកាន់ថាខាងសានតើឯងសុខសប្បាយអត់ហើយខាងសានគេថាធុកសុខសប្បាយធម្មតាតាហើយកាន់នៅពេលដែលអ្នកទាំងពីរនេះគឺមកនៅជាមួយគ្នាវិញគឺលោកគ្រូគឺថាមើលទៅតែទៅដោះកូននោះដូចជាមានបញ្ហាហើយដែលបានធ្វើឲ្យកំណត់របស់ឯងនេះគឺផ្លាស់ប្ដូរខ្លះជាកូនក្មេងពេញលក្ខណៈអីមិនមែនចាស់ទុំដូចពីមុនទៀតទេអាមុនមុនទៅដូចរៀងចាស់ទុំឥឡូវផឹកតែទៅដោះគោហើយដូចប្រែប្រួលហើយពេលនោះដែរយើងក៏បានឃើញថាប្អូនស្រីរបស់លោកគ្រូ Elder របស់យើងគឺបានចេញថាឥឡូវការងាររបស់អ្នកទាំងពីរហ្នឹងគឺរួចរាល់ហើយ ហើយថ្ងៃហ្នឹងមានចង់តាណាទៀតអត់ហើយក៏បានប្រាប់ផងដែរថាគឺមានការប្រកួតមួយផងដែរនិយាយទៅគឺចាប់ផ្ដើមថ្ងៃហ្នឹងយកតែម្ដងមួយឆ្នាំមានតែម្ដងទេគ្រាន់តែហាងសានឮថាមានការប្រកួតធ្វើឲ្យគាត់ចាប់អារម្មណ៍ខ្លាំងមែនតើហើយការប្រកួតនេះផងដែរប្អូនស្រីរបស់លោកគ្រូ Elder ក៏បានប្រាប់ផងដែរថាការប្រកួតនេះដែរគឺជ្រើសរើសចាប់ពីអ្នកដែលមានកម្រិតទី3រហូតដល់កម្រិតទី6និយាយទៅធ្វើខាងសានលឺហើយនេះគឺចង់ទៅមើលខ្លាំងមែនតើលោកគ្រូលោកគ្រូគឺខ្លួននេះគឺអាចទៅមើលទៅកាន់ការប្រកួតនោះបានអត់ដែលការប្រកួតនោះដែរគឺជាការប្រកួតសម្រាប់តែអំបូរសត្វបិសាចតែប៉ុណ្ណោះនិយាយទៅគឺមានតែអំបូរពួកបិសាចទេដែលមានសិទ្ធិក្នុងការចូលប្រកួតហើយមនុស្សក៏អាចចូលប្រកួតបានដែរប៉ុន្តែគាត់ថាមនុស្សវិការពេកចឹងទៅគ្មានអាណាចូលប្រកួតបែបហ្នឹងហើយលោកគ្រូក៏ថាក៏ទៅទៅតែម្ដងទៅគេថាដល់ខាងសានធ្វើអីណាខ្លួននឹងជូនខាងសានទៅមើលទៅមើលបានហើយហើយមុននឹងទៅនឹងខាងសានក៏បានគិតផងដែរថាខ្លួនត្រូវតែពង្រឹងខ្លួនឯងឲ្យរឹងមាំត្រូវតែដើរស្រូបខ្សែឈាមឲ្យខ្លួនឯងនេះគឺកាន់តែខ្លាំងដើម្បីមានអំណាចគ្រប់គ្រាន់ដើម្បីទៅការពារទៅកាន់សៀវូហើយគេនោះគឺកូនអ្នកខ្ពងខ្ពស់ហើយចង់ទៅការពារគេអាម៉េចទៀតហើយហើយការប្រកួតនេះផងដែរនិយាយទៅគឺត្រូវតែប្រកួត10ដងឈ្នះជាប់គ្នាទើបគេហៅថាយើងឈ្នះពិតប្រាកដដូចថាអ្នកបដាលអញ្ចឹងទៅខ្ញុំបញ្យល់ឡើងនឹងតិចខ្លាចអ្នកនរគ្នាអត់យល់ឧទាហរណ៍ថាមានមនុស្សម្នាក់ហ្នឹងគាត់ឡើងវាយហើយគាត់វាយឈ្នះម្ដងហើយហ្គេមក្រោយគាត់វាយឈ្នះទៀតរហូតទៅដល់ឈ្នះគ្រប់10ដងអញ្ចឹងមានថាគាត់ហ្នឹងគឺឈ្នះហើយក្នុងការប្រកួតហ្នឹងប៉ុន្តែបើគាត់វាយឈ្នះបាន9ដងដល់ចុងក្រោយគាត់វាយចាញ់អញ្ចឹងទៅមានន័យថាគឺគាត់ហ្នឹងអឺអត់ឈ្នះទេគេហាពេលយើងវាយឈ្នះមួយអញ្ចឹងទៅអាអ្នកចាញ់ហ្នឹងគេអូសចាញ់ហើយអ្នកឈ្នះនឹងគេបន្តវាយជាមួយអ្នកថ្មីអ្នកថ្មីរហូតចឹងទៅនោះដែរខាងសានក៏បានលើគេដើរកាត់និយាយថាអូយការប្រកួតនេះនិយាយទៅរៀងគ្រាន់បើជាងឆ្នាំមុនព្រោះថាឈ្នះតាមតែមកប្រកួតហ្នឹងក៏អាចបាននៅកាក់ស្នែងបិសាចមួយផងដែរនៅពេលលើបែបហ្នឹងហើយខាងសាននេះគឺចង់ឲ្យលោកគ្រូរបស់ខ្លួននេះគឺទៅចោះឈ្មោះក្នុងការប្រយុទ្ធខ្លាំងមែនតើប៉ុន្តែលោកគ្រូគឺប្រាប់ឲ្យថាអ្នកបម្រើក៏អាចចោះឈ្មោះបានដែរប៉ុន្តែវាគ្រោះថ្នាក់ខ្លាំងពេកព្រោះថាសត្វបិសាចគឺធន់នឹងការវាយប្រហារប៉ុន្តែមនុស្សវិញគឺពិតជាឈាមផុយខ្លាំងមែនតើដូចជា hero មេឃ hero អឹមចឹងឯងដាក់តាមម្ដាយគឺ slan ហើយនិយាយទៅគឺប្អូនស្រីរបស់លោកគ្រូ Elder របស់យើងនេះគឺចង់ឲ្យខាងសានទៅប្រកួតនោះទេទោះបីឈ្នះចាញ់ក៏ដោយនិយាយទៅគាត់បារម្ភដែរហ្នឹងណាប៉ុន្តែនៅតែប៉ះក្មេងក្បាលរឹងអញ្ចឹងគឺមិនស្ដាប់នោះទេនិយាយទៅខាងសានក៏បានបិទបាំងមុខផងដែរនិយាយថាការប្រកួតនេះបើចាប់ភ្លាមខ្លួននឹងចាក់ចេញមកភ្លាមភ្លាមតែម្ដងនិយាយទៅគឺបង្ហាញនៅអត្តសញ្ញាណរបស់ខ្លួនទេគឺខ្លួនសន្យាហើយយើងក៏បានឃើញលោកបងចចកមួយនេះគឺកំពុងតែលក់នៅការដើម្បីចូលរួមប្រកួតហើយគាត់គឺប្រាប់ឲ្យថាមិនបាច់ចាំអីច្រើនទេឈ្នះត្រឹមតែមកប្រកួតក៏បាននៅកាក់ស្នៃវិញ្ញាណដែរមិនបាច់ចាំឈ្នះច្រើនទេតែឈ្នះមួយគឺគ្រប់គ្រាន់ហើយហើយខាងសានយើងក៏បានយកនៅការនោះដើម្បីឡើងទៅប្រកួតហើយពេលនោះដែរយើងក៏បានឃើញថាលបងខ្លាខិនគឺបានឈ្នះហើយហើយពេលនោះដែរលបងរមាសយើងគឺថាអីយ៉ាដល់វេនអញត្រូវឡើងប្រកួតវាយជាមួយនឹងអារខ្លារខិនហ្នឹងឯតាប៉ុន្តែសាតែងាកទៅឃើញខាងសាននៅពីមុខខ្លួនស្អីគេមានអាណានៅមុខអញទៀតហើយលោកបងរមាសរបស់យើងនេះគឺចង់ឡើងទៅប្រកួតពេកគឺចង់វាយខាងសានយើងនឹងអត់ឲ្យឡើងទៅប្រកួតទេប៉ុន្តែមានអីខាងសានហក់ឡើងទៅលើសង្វៀនហើយបង្ហាញនៅការប្រកួតរបស់ខ្លួននៅពេលដែលឃើញថាខាងសាននេះគឺឡើងប្រកួតឲ្យជាអំបូរមនុស្សធ្វើឲ្យសត្វផ្សេងៗទៀតគឺស្រែកថាអូយអាខ្លាខិនឯងសាប់សម្លាប់អាអំបូរថោកទៀតនឹងទៅសម្លាប់វាទៅសម្លាប់វាទៅដែលធ្វើឲ្យលោកគ្រូរបស់យើងនេះក៏មានអារម្មណ៍ថាបារម្ភទៅកាន់សិស្សផងដែរព្រោះសត្វមួយមួយនោះមានស្រែកថាឲ្យសម្លាប់ទៅកាន់អំបូរថោកទៀតហើយពេលនោះដែរលោកបងខ្លារខិនរបស់យើងប្រើល្បឿនលឿនហក់វាយបហាទៅកាន់ខាងសានតែពេលនោះសត្វបាត់ខាងសានឲ្យឆឹងឋានសានយើងគឺបំលាស់ទីមកចំហៀងហើយក៏បានប្រើនៅធម្មពលខ្យល់នឹងដៃរបស់ខ្លួននេះគឺបានចាក់ទម្លុះទៅកាន់រាងកាយទៅកាន់ខ្លារខិនមួយនោះហើយគ្រាន់តែការវាយប្រហារមួយស្នៀសោះគឺបានធ្វើឲ្យខ្លានរខិនមួយនោះគឺបានស្លាប់ភ្លាមភ្លាមតែម្ដងហើយយើងក៏បានធ្វើឲ្យមនុស្សសត្វទាំងអស់នោះកំពុងតែស្រែកហូសុកសុកក៏បានបាននៅសម្រែកហូទាំងអស់តែម្ដងហើយក៏នាំនេះលន់មកអីស្អីគេស្នៀតខ្យល់នេះគឺជាអ្នកបំរើអំបូរចចកខ្យល់តានិយាយទៅគាត់តែឃើញថាខាងសានប្រើស្នៀតអីក៏ដឹងដែរថាតាខាងសាននេះគឺមកពីអំបូរសត្វអីហើយខាងសានរបស់យើងក៏បានងើបឈរឡើង បានកវាសដៃពោពេញទៅដោយឈាមនេះកវត្តចោលតែម្ដងហើយបាននិយាយថាឥឡូវគឺខ្ញុំឈ្នះហើយហើយ sorry អ្នកគ្នាហើយខ្ញុំអត់ដឹងថាអ្នកគ្នាគឺអាចទទួលយកបានអត់ទេវីដេអូហ្នឹងដោយសារតែសលេងគឺខ្សោយខ្លាំងមែនតើហើយបើសិនបើខ្ញុំអត់ព្រមធ្វើនៅកណ្ដាលយប់ហ្នឹងទេខ្ញុំប្រហែលជាធ្វើឲ្យអ្នកគ្នាហ្នឹងគឺចាំច្រើនថ្ងៃខ្លាំងមែនតើព្រោះថាខ្ញុំត្រូវធ្វើការពេលយប់បងអ្នកនរគ្នាហើយពេលថ្ងៃខ្ញុំត្រូវចូលរៀនម៉ោង8ព្រឹកចេញនៅម៉ោង5កន្លះល្ងាចអញ្ចឹងហើយខ្ញុំចេញពីរៀនភ្លាមខ្ញុំត្រូវឡើងរថភ្លើងទៅធ្វើការយប់រហូតដល់ម៉ោង1ម៉ោង2យប់អីបានបានសម្រាប់នៅផ្ទះអញ្ចឹងទៅគឺអត់មានពេលធ្វើទេគេងឲ្យងើបទៅរៀនអញ្ចឹងទៅគឺ sorry អ្នកទាំងអស់គ្នាហើយដែលខ្ញុំអត់មានពេលវេលាធ្វើវីដេអូអ្នកគ្នាច្រើនច្រើនអញ្ចឹងគឺមានតែសុំទោសហើយហ ហើយបើខ្ញុំនេះនិយាយលើសលួសខ្វះខាតកន្លែងណាអីគឺសូមកុំប្រកាន់អីហើយកន្លែងខ្លះអីខ្ញុំនិយាយសាច់រឿងខុសអីគឺកុំប្រកាន់អ្នកនរគ្នាពេលខ្លះតើក៏ខ្ញុំទៅថែមតិចតួចដែរដើម្បីឲ្យវានឹងគឺរឿងសមសាច់រឿងជាងមុនហើយបើសិនអ្នកនរគ្នាគឺចង់ចូល Telegram របស់ខ្ញុំដើម្បីទៅនិយាយលេងជាមួយនឹងខ្ញុំអីហើយឬក៏អ្នកដែលមើលវីដេអូរបស់ខ្ញុំអីគឺអាច join នៅ Telegram របស់ខ្ញុំនៅ link ដែលខ្ញុំតម្លាក់នៅខាងក្រោមបានហើយជាមួយនឹង TikTok របស់ខ្ញុំផងដែរខ្ញុំនឹងតម្លាក់ link TikTok ខ្ញុំនៅខាងក្រោមហ្នឹងបើសិនបើអ្នកនរគ្នាចង់ឃើញខ្ញុំលេងហ្គេមលើលេង TikTok អីគឺអាចចង់ join បានព្រោះអីឥឡូវចាប់ដើមលេង TikTok ដូចគេដូចឯងដែរព្រោះអីចឹងណាអត់សូវមានជាច្រើនអ្នកនរបាយសារចង់វីដេអូហ្នឹងរៀងខ្លីតិចចង់និយាយរៀងវែងតិចហើយក៏ចង់ប្រាប់ហេតុផលអ្នកទាំងអស់គ្នាដែរថាហេតុអីគឺសលេងរបស់ខ្ញុំថ្ងៃហ្នឹងរៀងខ្សោយម្ល៉េះដោយសារខ្ញុំធ្វើវីដេអូនៅកណ្ដាលយប់ហើយខ្ញុំធ្វើនៅក្នុងផ្ទះហើយខ្ញុំអត់សូវនិយាយលឺទេអញ្ចឹងទៅនិយាយលឺពេករំខានអ្នកនៅក្នុងផ្ទះព្រោះគាត់ធ្វើការអស់កម្លាំងហើយរំខានគាត់អស់ហើយខ្ញុំនិយាយនេះគឺនិយាយធ្វើវីដេអូនៅក្នុងបន្ទប់ខំត្រប់ភួយផងអ្នកនរគ្នាអើយ។